ព័ត៌មានកំពុងលួចចែកណី Telegram របស់ពលរដ្ឋខ្មែរកាន់តែច្រើនហើយប្រើចែកណីដែលលួចបានផ្ញើតំណភ្ជាប់នឹងឯកសារមេរោគទៅមិត្តភ័ក្តិនិងសាច់ញាតិរបស់ជនរងគ្រោះដើម្បីទប់ស្កាត់ការវាយប្រហារនេះក្រសួងប្រៃសណីនិងទូរគមនាគមន៍បានចេញវិធានបន្ទាន់ចំនួន3យ៉ាងដែលអ្នកប្រើ Telegram គួរអនុវត្តភ្លាមមុនបាត់ទាំងចែកណីទិន្នន័យនិងប្រាក់វិធីទី1គឺបើកមុខងារ two step verification និងពិនិត្យ active session ឲ្យបានទៀងទាត់ប្រសិនបើឃើញការលួចចូលក្នុងឧបករណ៍ឬបង្ហាញទីតាំងដែលមិនស្គាល់ត្រូវលុបឬបិទ session នោះភ្លាមព្រោះវាអាចជាការចូលប្រើដោយអ្នកផ្សេងវិធីទី2កុំចុចតំណភ្ជាប់ឬឯកសារចម្លែកបើទោះបីជាឯកសារទាំងនោះត្រូវបានផ្ញើមកពីមិត្តភ័ក្តិសាច់ញាតិឬក៏មិត្តរួមការងារក៏ដោយត្រូវពិនិត្យឈ្មោះឯកសារនិងផ្នែកខាងចុងឬ extension ឲ្យបានច្បាស់ហើយផ្ទៀងផ្ទាត់ជាមួយអ្នកផ្ញើតាមទូរស័ព្ទឬក៏មធ្យោបាយផ្សេងមុននឹងចុចបើកដាច់ខាតកុំបើកឯកសារដែលមានផ្នែកខាងចុងដូចជា EXE, ZIP, BAT, VBS, PS1, SH, MSI និង SCR និងឯកសារដែលត្រូវបានដាក់ឈ្មោះជាឯកសារការងារឬក៏ឯកសារបន្ទាន់ដូចជា Business Plan, Important Document តារាងប្រាក់ខែជាដើមដែលសុទ្ធតែមានគោលបំណងបញ្ឆោតឲ្យអ្នកទទួលចុចបើកវិធីទី3ប្រសិនបើបានចុចតំណភ្ជាប់ឬក៏ឯកសារគួរឲ្យសង្ស័យរួចហើយកុំបញ្ចូល password ឬលេខ OTP ណាមួយត្រូវផ្ដាច់ឧបករណ៍ចេញពីអ៊ីនធឺណិតភ្លាមពិនិត្យ active session បើក two step verification ប្រសិនបើមិនទាន់ប្រើនិងលុបឯកសារឬក៏តំណភ្ជាប់នោះចេញពីឧបករណ៍មន្ត្រីជំនាញនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍បានលើកឡើងថាតាមរយៈការចុចតំណភ្ជាប់ឬឯកសារបន្លំទាំងនេះឧក្រិដ្ឋជនអាចដំឡើងមេរោគនៅក្នុងឧបករណ៍អេឡិចត្រូនិកដោយស្ងាត់ហើយក្រោយពីពួកគេលួចចូលក្នុង Telegram, Facebook ឬក៏ WhatsApp រួចហើយពួកគេអាចសំងំលួចយកពាក្យសម្ងាត់ព័ត៌មានហិរញ្ញវត្ថុនិងគណនីធនាគារលោកពុយគៀប្រធានក្លឹបអ្នកកាសែតកម្ពុជាបានលើកឡើងថានៅប៉ុន្មានថ្ងៃចុងក្រោយនេះលោកទទួលបានតំណភ្ជាប់នឹងឯកសារដែលមានចំណងជើងតាក់ទាញជាមធ្យមពី2ទៅ3សារក្នុងមួយថ្ងៃលោកបានចាត់ទុកការព្រមានរបស់ក្រសួងថាជាការរំលឹកដ៏មានសារៈសំខាន់ឲ្យអ្នកប្រើប្រាស់បង្កើនការប្រុងប្រយ័ត្នគ្រោះថ្នាក់នេះមិនមែនកើតឡើងតែក្នុងប្រទេសកម្ពុជាទេរបាយការណ៍ប៉ូលីសអន្តរជាតិ Interpol ចេញផ្សាយនៅខែមីនាឆ្នាំ2026ព្រមានថាឧក្រិដ្ឋកម្ម Cyber នៅអាស៊ីនិងប៉ាស៊ីហ្វិកកំពុងកើនឡើងយ៉ាងឆាប់រហ័សប្រទេសមួយចំនួនរាយការណ៍ការខាតបង់ពីឧក្រិដ្ឋកម្ម Cyber ជាង$100 លានដោយរាប់បញ្ចូលទាំងការលួចចូល Telegram ផងដែរក្រសួងប្រៃសណីកម្ពុជាបានអំពាវនាវឲ្យសាធារណជនតាមដានការណែនាំថ្មីពីទំព័រផ្លូវការរបស់ក្រសួងនិងអាជ្ញាធរពាក់ព័ន្ធជាប្រចាំខ្ញុំរស់សុធាពី News Today NTTV